៏យើងមិនទៅលេងបាលីហើយបានជាមកកន្លែងដែលគ្មានទាំងឃើញផែនទីបែបនេះយើតាន់គាត់គឺលោកអ៊ំបេនឌីគាត់ជាអ្នកចិញ្ចឹមបីបាច់យើងក្នុងមណ្ឌលកុមារកាព្រីបងនៅទីនេះយូរប៉ុណ្ណាហើយវ៉ៃទីនេះពិតជាមិនអន់នោះទេមានឈ្មោះស្រីម្នាក់ធ្លាប់ធ្វើការនៅទីនេះគាត់ឈ្មោះថាមេរ៉ាដែលត្រូវគេខំខ្លួនក្នុងបន្ទប់នេះគាត់បោកក្បាលនឹងទ្វារបញ្ឈប់រហូតដល់បែកក្បាលស្លាប់ជួយផងគ្នាទៅទៅឃើញឡានមួយមានសត្វតែក្មេងៗពួកគេស្លាប់អស់រឿងនេះកើតឡើងទៀតហើយនាងប្រើមន្តអាគមផ្លូវងងឹតធ្វើបាបយើងចាប់បាត់ធ្វើទៅបើកទៅតើមានរឿងអីទៅបងហាឈីពួកយើងបានមកទីនេះអូនធ្វើអីហ្នឹងជំនាញកុំប្រហែលជាមួយនឹងយើងបាក់ស្វាអា